ាត់ខ្លួនជនបរទេសចំនួន35នាក់នៅខេត្តប៉ៃលិននិងស្លាប់ម្នាក់កំពុងស្នងការនគរបាលខេត្តប៉ៃលិនកាលពីថ្ងៃទី12សីហាបានឃាត់ខ្លួនជនបរទេសយ៉ាងហោចណាស់ចំនួន35នាក់នៅចំណុចផ្សារព្រំស្ថិតក្នុងភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅប៉ុន្តែចៃដន្យបរិសម្នាក់ក្នុងចំណោមនោះបានតាក់ជើងដួលប៉ះក្បាលហើយស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យតាមសេចក្តីរាយការណ៍ឲ្យដឹងថាក្នុងចំណោមជនបរទេសទាំងនោះមានជនជាតិថៃចំនួន34នាក់ម៉ាឡេស៊ីម្នាក់និងមានស្រី4នាក់តាមប្រភពថាជនជាតិថៃដែលស្លាប់នោះគឺដោយសារតាក់ជើងនិងបោកត្រូវក្បាលគ្រាដែលសមត្ថកិច្ចជំរុញឲ្យឡើងឡានសាកសពជនរងគ្រោះត្រូវបានសមត្ថកិច្ចបញ្ជូនទៅឲ្យភៀកគីថៃដើម្បីឲ្យក្រុមគ្រួសាររបស់គេយកទៅចាត់ចែងធ្វើបុណ្យតាមប្រពៃណីហើយចំណែកអ្នកនៅសាកសពផ្សេងទៀតបើតាមសមត្ថកិច្ចឲ្យដឹងពេលនេះគេកំពុងចាត់ការតាមនីតិអន្តោប្រវេសន៍កម្ពុជា